ជំរាបសួរបងប្អូនទាំងអស់គ្នាអូនេះគឺជាសកម្មភាពសំភ្លេងដើម្បីត្រៀមនៅការប្រគំតន្ត្រីកាមេឌីមេកាខនសឺតនៅក្នុងយប់នេះជាយប់ទី2ជាមួយនឹងទីតាំងគឺ Chip Ming ផ្លូវ 2.1 មេហ្គាម៉លបងប្អូនអញ្ចឹងបងប្អូនទាំងអស់គ្នាបានឃើញហើយណសម្រាប់បទជំនាញថ្មីរបស់ខ្ញុំហ៎កខគឃងចាឆឆឆញោអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ស្ដាប់មុនគេអន់បើចង់ស្ដាប់មុនគេយប់នឹងបងប្អូនទាំងអស់គ្នាចូលរួមទស្សនាផ្ទាល់នៅ Chip Ming ផ្លូវ 2.1 ជាមួយនឹងខ្ញុំទាំងអស់គ្នាហើយយើងរៀនកខគឃងស្អស្អាស្អីស្អី ABCD ជុំគ្នាណបងប្អូនណអញ្ចឹង បងប្អូនទាំងអស់គ្នារងចាំនៅអ្វីដែលពិសេសដែលខ្ញុំនឹងសូឲ្យបងប្អូននៅក្នុងរីត្រេតនេះទាំងអស់គ្នាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅរីត្រេតនេះហើយអរគុណសម្រាប់បងប្អូនដែលគាត់ចូលទៅលេងនៅក្នុង TikTok មែនតើហ្មងសម្រាប់បတ်នឹងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាសប្រាយបងប្អូនចាគឺធ្វើយប់មិញ ចាញ់ឲ្យបងប្អូនថ្ងៃហ្នឹងហ្មងឈៀងយប់ហ្នឹងហ្មងឲ្យបងប្អូនអញ្ចឹងរង់ចាំតាមដានទស្សនាទាំងអស់គ្នាអរគុណបាយបាយ